លោកស្រីប៉េឡូស៊ីទៅតៃវ៉ាន់ចេញទូកំហឹងបើកសូមយុទ្ធាធិរនឹងដាក់ទណ្ឌកម្មពាណិជ្ជកម្មលើតៃវ៉ាន់ លោកស្រីប្រធានសភាសហរដ្ឋអាមេរិក Nancy Pelosi បានធ្វើដំណើរទៅកាន់កោះតៃវ៉ាន់កាលពីល្ងាចថ្ងៃអង្គារទី 2 សីហា ជាដំណើរទៅដល់ជំរងចម្រាស់បំផុតខណៈចិនចាត់ទុកថាវាគឺជាការបង្កករឿងពីសំណាក់សហរដ្ឋអាមេរិកដែលចេញមកកាន់តែច្បាស់ក្នុងការជំរុញឲ្យតៃវ៉ាន់ប្រកាសឯករាជ្យវត្តមាននៅលើកោះតៃវ៉ាន់របស់លោកស្រី Nancy Pelosi ដែលជាអិស្សរជនកំពូលលំដាប់ទី 3នៃសហរដ្ឋអាមេរិកនាពេលនេះបានបង្កជាកំហឹងច្រឡោតជាខ្លាំងពីសំណាក់រដ្ឋាភិបាលចិនជាប្រតិកម្មចិនបានប្រកាសធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំនៅជុំវិញកោះតៃវ៉ាន់
លោកស្រីណាន់ស៊ីពេលូស៊ីអាចនឹងឈានចូលទៅទស្សនកិច្ចនៅកោះតៃវ៉ាន់ចិនបានប្រកាសគម្រាមជាបន្តបន្ទាប់រួចហើយថាកុំឲ្យអាមេរិកបន្លែងលេងជាមួយនឹងភ្លើងឲ្យសោះពេលលោកស្រីណាន់ស៊ីពេលូស៊ីចុះពីយន្តហោះជាន់ដីតៃវ៉ាន់ភ្លាមនៅល្ងាចថ្ងៃអង្គាររដ្ឋាភិបាលចិនបានប្រកាសថាអ្នកណាដែលហ៊ានបំពានចិនអ្នកនោះនឹងរងការពិន័យពីចិននៅព្រឹកថ្ងៃពុធទី3សីហារដ្ឋាភិបាលចិនប្រកាសហាមឃាត់ ការនាំចូលផ្លែក្រូចនិងត្រីរបស់តៃវ៉ាន់អាជ្ញាធរគយចិនលើកហេតុផលថាគេបានរកឃើញនូវមួយប្រភេទនៅក្នុងផ្លែក្រូចតៃវ៉ាន់ហើយក្រូចនោះក៏សម្បូរសារធាតុគីមីទៀតចំណែកត្រីតៃវ៉ាន់វិញគេបានរកឃើញនៅលើសម្បកវេចខ្ចប់មានជាប់ដោយមេរោកូវីដ-19យ៉ាងណាក៏ដោយសម្រាប់អ្នកវិភាគវាច្បាស់ណាស់ដែលថានៃគ្រាន់តែជាលេសធាតុពេទ្យវាគឺជាវិធានការទណ្ឌកម្មពាណិជ្ជកម្មដែលចិនដាក់ទៅលើកោះតៃវ៉ាន់ដោយសារតែហ៊
ពិសេសគឺប្រើក្នុងការផលិតឧបករណ៍សេមីកុងដុកទ័រដែលជាធាតផ្សំអេឡិចត្រូនិកដ៏សំខាន់ហើយដែលតៃវ៉ាន់គឺជាអ្នកផលិតនាំចេញដ៏ធំមួយសម្រាប់ទីផ្សារពិភពលោកទនកម្មពាណិជ្ជកម្មរបស់ចិនមកលើតៃវ៉ាន់គឺមិនមែនជារឿងតូចតាចទេព្រោះចិនជាដៃគូពាណិជ្ជកម្មធំលំដាប់ទីមួយរបស់តៃវ៉ាន់ ទំហំដោះដូរពាណិជ្ជកម្មរវាងចិននិងតៃវ៉ាន់បានរីកធំខ្លាំងដល់ទៅ28%រយកាលពីឆ្នាំ2020ដែលមានទឹកប្រាក់សរុបចំនួន300មកភៃប្រាំបីពាន់លានដុល្លារអាមេរិកសមយុទ្ធយោធាប្រែក្រពិតចាប់ពីថ្ងៃប្រហោះទី4សីហានេះទៅកងទ័ពចិនទាំងផ្លូវអាកាសទាំងផ្លូវទឹកនិងបើកការធ្វើសមយុទ្ធទ្រង់ទ្រាយធំនៅជុំវិញកោះតៃវ៉ាន់តែម្ដងជាសមយុទ្ធដែលចិនប្រកាសថាគេនឹងបាញ់គ្រាប់ពិតៗមិនមែនធ្វើលេងៗទេលោកសុនលីហ្វាងអ
ក៏មានផ្នែកខ្លះចិនចូលទន្ទ្រានក្នុងតំបន់ដាច់មុខរបស់ជប៉ុនដែរជាងនេះទៀតវាជាការធ្វើសមយុទ្ធដោយប្រើក្រពិតតៃវ៉ាន់មិនរៀបថយចាញ់សម្លុតចិនទេនៅក្នុងពេលជួបជាមួយលោកស្រីណាន់ស៊ីពេលូស៊ីនៅព្រឹកនេះលោកស្រីសៃអ៊ីងវ៉ែនប្រធានាធិបតីតៃវ៉ាន់បានប្រកាសថាតៃវ៉ាន់នឹងមិនរៀបថយខ្លាចការគម្រាមប្រើកម្លាំងយោធារបស់ចិនជាដាច់ខាតចំណែកលោកស្រីណាន់ស៊ីពេលូស៊ីវិញបានថ្លែងថាលោកស្រីមកត
ដែលជាដែនដីសេរីភាពនិងប្រជាធិបតេយ្យ Chang Mun Chang, what the mean about looks rain and sea pelusi, no Taiwan the pelny, veiling fur eyes of numbering, got Taiwan, lank like check or cock time at all. Take back hang from the bond, change upon Tingore hand to bone. Mean cap ruby baramna, revealing to bring a means of gamma pip to tea, and go as a terror pip from the bond kind of clan. Yana man, yet no pit rot have a balcore hand to bone. Man of Piver knew I group picky, eating all his up hips, skim snap, mean car automotive in clone. ដោយយើងដឹងហើយថាគោលចំហររបស់កូរ៉េខាងត្បូងក៏មិនខុសពីជប៉ុនដែរគឺសំណុំរឿងតៃវ៉ាន់ត្រូវតែដោះស្រាយដោយការចរចាគ្នាដោយសន្តិវិធីការគម្រាមកម្លាំងយោធាទៅវិញទៅមកគឺវានឹងធ្វើឲ្យខូចសន្តិភាពនិងស្ថិរភាពតំបន់ទាំងមូលបើទោះបីនៃវិភាគភាគច្រើនថាវាមានលទ្ធភាពតិចដែលអាចឈានទៅដល់ការផ្ទុះអាវុធធ្វើសង្គ្រាមក៏ដោយតែអ្វីៗយើងមិនអាចមើលឃើញទេរងើកសង្គ្រាមអាចនឹងឆាបឆេះភ្លាមប្រសិនបើការប៉ះទង្គិចគ្
ីណាន់ស៊ីពេលូស៊ីមិនមែនជាឥស្សរជននយោបាយជាន់ខ្ពស់របស់អាមេរិកលើកដំបូងគេដែលបានទៅដល់កោះតៃវ៉ាន់នោះទេ
កាលពីឆ្នាំ1946លោកញូវឃីងក្រេចប្រធានរដ្ឋសភាអាមេរិកកាលចំនួននោះក៏បានធ្វើដំណើរទៅកាន់តៃវ៉ាន់ដែរគ្រាន់តែកាលៈទេសៈបរិបទវាមិនដូចគ្នាចិនមិនទាន់មានកម្លាំងទៀងសេដ្ឋកិច្ចទៀងយោធាដើម្បីប្រឆាំងតវ៉ានិងខឹងច្រឡោតអីទេកាលទាក់ទិននឹងទស្សនៈកិច្ចរបស់លោកស្រីណាន់ស៊ីពេលូស៊ីនៅតៃវ៉ាន់ពេលនេះវាគឺជានិមិត្តរូបមួយធំណាស់ក្នុងកាលៈទេសៈដែលអាមេរិកកំពុងតែពង្រឹងឥទ្ធិពលនៅតំបន
បកុម្មុយនីសខ្លាំងកម្រិតណាលោកស្រីពេឡូស៊ីជានាយកនយោបាយប្រជាធិបតេយ្យអាមេរិកតែម្នាក់គត់ដែលបានទៅទីលានធានអានមែនឆ្នាំ1991ដើម្បីលើកបដាថ្កោលទោសបកកុម្មុយនីសចិននៅថ្ងៃបុណ្យខួបបង្ក្រាបបាតកម្មដ៏សាហាវនៅទីលានធានអានមែនចិនចុះខ្សោយសេដ្ឋកិច្ចសង្ស័យគេចង់ឆក់ឱកាសមូលហេតុមួយទៀតដែលចិនក្តៅស្លុតត្រចៀកគឺថាប្រមាណមួយឆ្នាំចុងក្រោយនេះគឺមានគណៈប្រតិភូអ្នកនយោបាយអ៊ីស្រាអែលជនបរទេសទៅទស្សនកិច្ចនៅតៃវ៉ាន់កាន់តែច្រើនមានទាំងអឺរ៉ុបអាមេរិកជប៉ុនជាដើមវាជួនចំពេលដែលចិនកំពុងតែជួបបញ្ហាផ្ទៃក្នុងបាក់ស្រុតសេដ្ឋកិច្ចដោយសារតែវិបត្តិ COVID-19 ដូច្នេះចិនគិតថាគេចង់ឆក់ឱកាសដែលចិនចុះទុនខ្សោយដើម្បីរុញឲ្យតៃវ៉ាន់ប្រកាសឯករាជ្យតាំងតែពីអាណត្តិលោកដូណាល់ត្រាំមកចិនសង្កេតឃើញថាអាមេរិកចេញមុខកាន់តែច្បាស់ក្នុងការការពារតៃវ៉ាន់ចង់ឲ្យតៃវ៉ាន់ប្រកាសឯករាជ្យជាផ្លូវការរីឯមតិសាធារណៈតៃវ៉ាន់វិញក៏កាន់តែក្លាហានដាច់ញាចង់បានឯករាជ្យកាន់តែខ្លាំងដែរដោយអះអាងថាតៃវ៉ាន់មានអត្តសញ្ញាណជាតិខុសពីចិនឆ្ងាយណាស់មានរបបដឹកនាំសេរីប្រជាធិបតេយ្យពេញលេញមិនមែនកុម្មុយនីសបកតែមួយដូចចិនទេបើទោះជាមិនគ្រប់គ្រងក្នុងការដែលលោកស្រីពេឡូស៊ីទៅទស្សនកិច្ចនៅតៃវ៉ាន់មែនលោកជូបៃដិនក៏កំពុងតែតាមដានប្រតិកម្មរបស់ចិនយ៉ាងល្អិតល្អន់ដែរវាគឺជាការធ្វើតេស្តដើម្បីមើលកម្លាំងពុះកញ្ជ្រោលរបស់ចិនហើយដូច្នេះហើយបានជាអ្នកវិភាគជាច្រើនរំពឹងថាលោកស៊ីជិនពីងនឹងបញ្ចេញកម្លាំងបង្ហាញសេចក្តីដំខ្លះដើម្បីបំផុសគំនិតជាតិនិយមក្នុងចំណោមប្រជាជនចិនឲ្យឈរនៅពីក្រោយលោកក្នុងការការពារទឹកដីបំផុសទឹកចិត្តស្នេហាជាតិក៏ជាមធ្យោបាយធ្វើឲ្យប្រជាជនភ្លេចគិតរឿងការលំបាកផ្នែកសេដ្ឋកិច្ចដែរCover them with tattoos so you can't see. Knew it from the start, you had problems.